បត្តិចំនួន 2,679 នាក់និស្សិតថ្នាក់បញ្ញាបត្រជាន់ខ្ពស់ចំនួន506នាក់និងបណ្ឌិត2នាក់ក្នុងចំណោមនិស្សិតជ័យលេខ2ដែលទទួលបានដែលនឹងត្រូវទទួលសញ្ញាបត្រថ្ងៃនេះអ្នកទទួលដែលមានការងារធ្វើរួចហើយគិតជាភាគរយគឺថ្នាក់បញ្ញាបត្រ 91% បញ្ញាបត្រជាន់ខ្ពស់ 98% និងថ្នាក់បណ្ឌិតទាំងអស់មានការងារធ្វើដើម្បីលើកកម្ពស់ស្នាដៃស្រាវជ្រាវរបស់និស្សិតនិងសាស្ត្រាចារ្យសាកលវិទ្យាល័យជាតិគ្រប់គ្រងបានសហការជាមួយនឹងដៃគូនានាក្នុងការបញ្ជូនសាស្ត្រាចារ្យនិងនិស្សិតទៅចូលរួមក្នុងសកម្មភាពស្រាវជ្រាវនិងកម្មវិធីប្រកួតប្រជែងស្នាដៃសិក្សាស្រាវជ្រាវជាក់ស្ដែងចាប់តាំងពីឆ្នាំ2016មកតាមកម្រិតពីផ្ដើមរបស់ក្រសួងអប់រំយុវជននិងកីឡាសាកលវិទ្យាល័យរដ្ឋចំនួន6ក្នុងនោះមានសាកលវិទ្យាល័យជាតិគ្រប់គ្រងសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាស្ថានបច្ចេកវិទ្យាកម្ពុជាសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនិងសាលាជាតិកសិកម្មព្រៃលៀបដែលមានកិច្ចសហការជាមួយក្រសួងពាក់ព័ន្ធបានបង្កើតនូវកម្មវិធីប្រកួតស្នាដៃសាជានិស្សិតប្រចាំឆ្នាំដែលនិស្សិតជ័យលេខ2លេខ1ត្រូវបានផ្ដល់ពានរង្វាន់ស្នាដៃសាជាសម្ដេចតេជោហ៊ុនសែនក្រោមធៀបបទស្ដីពីសុខភាពចំណេះហាននៅកម្ពុជាសម្រាប់ឆ្នាំ2017ដែលមាននិស្សិតចូលរួមជិត200នាក់ដែលចែកជា67ក្រុមមកពីសាកលវិទ្យាល័យចំនួន11ហើយនិស្សិតជ័យលេខ2គឺក្រុមនិស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងសម្ដេចតេជោជាទីគោរពរបស់ពុទ្ធបំផុតអេដាមលោកជំទាវលោកស្រីបងប្អូននិស្សិតជាទីមេត្រីលទ្ធផលជាទីមោទនៈដែលយើងទទួលបានសព្វថ្ងៃគឺដោយសារការដឹកនាំដ៏ត្រឹមត្រូវនិងប្រកបគតិបណ្ឌិតរបស់សម្ដេចតេជោរដ្ឋមន្ត្រីដែលបានដឹកនាំកម្ពុជាឲ្យមានការបង្រួមជាតិសន្តិសុខពេញលេញធានាបាននូវស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងមានការអភិវឌ្ឍន៍លើគ្រប់វិស័យក្នុងបរិយាកាសដ៏រីករាយនេះយើងខ្ញុំបងប្អូនជាមន្ត្រីអប់រំគ្រប់ដប់ថ្នាក់សូមសម្ដែងនៅការគោរពដឹងគុណនិងចងចាំជានិច្ចនៅវីរភាពដ៏ដំរំរបស់សម្ដេចនាយជួនរដ្ឋមន្ត្រីនិងស្នើសុំឲ្យសម្ដេចនាយជួនរដ្ឋមន្ត្រីបន្តបេក្ខភាពជានាយរដ្ឋមន្ត្រីនៅក្នុងអាណត្តិខាងមុខទៀត។